បាទជំរាបសួរខ្ញុំមើលទូរស័ព្ទប្រចាំថ្ងៃសម្រាប់ថ្ងៃសៅរ៍បាទហើយនេះខ្ញុំអត់បានមើលតាមធាតទេធាតឈើភ្លើងដីបាទខ្ញុំអត់បានមើលទៅតាមធាតទេណាបាទខ្ញុំមើលតែទៅតាមឆ្នាំទេតម្រាឆ្នាំពួកមើលធាតវាបែងពេកចឹងហើយខ្ញុំកាត់យកតែឆ្នាំទេដើម្បីឲ្យវីដេអូវាខ្លីបាទមើលប្រចាំថ្ងៃណាបើសិនជាមើលប្រចាំខែប្រចាំអីអាហ្នឹងបានជាខ្ញុំមើលទៅតាមធាតបាទអញ្ចឹងឆ្នាំជូតត្រូវនឹងថ្ងៃសៅរ៍ហៅថាថ្ងៃថោះណាថ្ងៃថោះមានធាតភ្លើងដកត្រូវថ្ងៃ31សីហាបាទជូតគឺជួបនឹងហៈប្រែធាតណាជួបជាមួយនឹងវកដោយសារជូតនឹងខែវកគឺជាជូតហើយនឹងវកគឺហៈប្រែធាតបានទៅជាធាតទឹកអញ្ចឹងជូតនឹងទទួលបានធាតថ្មីមួយគឺធាតទឹកណាបាទមិនមែនធាតតួខ្លួនទេគឺធាតថ្មីបន្ថែមពីលើនឹងទៀតគឺធាតទឹកហ្នឹងគឺមានប្រាជ្ញាឆ្លាតវាងវៃរហ័សរហួនទន់ភ្លន់មានចំណេះដឹងរៀនឆាប់ចេះឆាប់ចាំបាទអញ្ចឹងបើសិនជាកូនក្មួយកើតឆ្នាំជូតអញ្ចឹងរៀនឆាប់ចេះឆាប់ចាំណាឲ្យខំរៀនបាទហើយក៏ជូតហ្នឹងមានគេហៅថាឆុងដែរឆុងកតញ្ញូណាបាទខាត់ឆុងអកតញ្ញូនឹងគឺឆុងដែលមានតំណែងតំណងទៅនឹងសម្ព័ន្ធគ្រួសារបាទសម្ព័ន្ធគ្រួសារគឺគាត់នៅក្នុងថ្ងៃស្អែកហ្នឹងគឺគាត់គេហៅថាមានការនឹកស្ដាយមានបបតិសារីថាខ្លួនឯងនឹងឯងគឺបានធ្វើខុសទៅនឹងប្រពៃណីដែលគាត់មាននៅហាស្នេហាវាអាចស្នេហាលួចលាក់ឬក៏វាអាចស្នេហាភ្លេចបន្ទោអីអញ្ចឹងទៅយើងថាមិនត្រូវទេណាពីព្រោះវាមានច្រើនប្រការប៉ុន្តែដោយសារគាត់អត់បានធ្វើតាមប្រពៃណីទេអញ្ចឹងហើយក៏មានគេថានឹកគិតថាខ្លួនឯងមានបបតិសារីដោយសារធ្វើខុសឆ្គងទៅនឹងឪពុកម្ដាយណានិយាយចំគឺឪពុកម្ដាយអញ្ចឹងហើយបានជាគាត់ស្អែកនឹងឯងគឺគាត់ឆុងហើយគាត់ឆុងមានបបតិសារីនឹកស្ដាយថាខ្លួនឯងនឹងឯងធ្វើខុសទៅនឹងឪពុកម្ដាយដែលមិនបានរៀបអពាពិពាទៅតាមផ្លូវច្បាប់ត្រឹមត្រូវណាមិនបានបំពេញមុខឪពុកម្ដាយមានន័យអញ្ចឹងបាទនេះឯងហៅថាឆុងអកតញ្ញូហើយយើងអាចដាក់ឈ្មោះឬក៏មានឈ្មោះអីផ្សេងនេះខ្ញុំមកហៅបែបហ្នឹងទៅណាបាទមិនដឹងថារកឈ្មោះណាដាក់ឲ្យវាត្រឹមត្រូវបាទអញ្ចឹងចូលមកដល់ឆ្លៅនឹងគឺមានឆុងឲ្យប្រយ័ត្នឆុងបែកបាក់ផ្លាស់ប្ដូរណានៅវេលាថ្ងៃស្អែកនឹងត្រូវនឹងថ្ងៃសៅរ៍បាទថ្ងៃសៅរ៍នឹងគឺជាថ្ងៃឈ្មោះថាថ្ងៃថោះមានធាតភ្លើងដកណាបាទថ្ងៃថោះមានធាតភ្លើងដកហើយឆុងបែកបាក់ផ្លាស់ប្ដូរនឹងវាកើតឡើងនៅលើ3ចំណុចណាទី1គឺពាក់ព័ន្ធទៅនឹងមនុស្សជាទីស្រឡាញ់របស់យើងនឹងឯងអាចនឹងឃ្លាតឆ្ងាយអាចនឹងបែកបាក់គ្នាបាទហើយចំណុចទី2គឺពាក់ព័ន្ធទៅនឹងការងារវាអាចបាត់បង់អាចផ្លាស់ប្ដូរការងារអញ្ចឹងណាបាទហើយទី3គឺពាក់ព័ន្ធទៅនឹងលុយកាក់ធនធានរបស់យើងនឹងអញ្ចឹងអាចនឹងបាត់បង់បាទអាចនឹងបាត់បង់ឬក៏បាក់បែកអីចឹងទៅចឹងឲ្យប្រយ័ត្ននៅវេលាថ្ងៃស្អែកហ្នឹងណាសម្រាប់ឆ្នាំឆ្លូវបាទចូលដល់ឆ្នាំខាលឆ្ន
ាំខាលថ្ងៃស្អែកហ្នឹងត្រូវនឹងថ្ងៃថោះអាធាតភ្លើងដកអញ្ចឹងមានផ្កាយ2ចោចូលមកណាគឺផ្កាយស្នែរោលរៀលហើយមួយទៀតគឺផ្កាយស្នែបៅបាទថ្ងៃស្អែកហ្នឹងឆ្នាំខាលពុះបញ្ជ្រោលទៅនឹងស្នែហាណាបាទអញ្ចឹងត្រូវនឹងចុងសប្តាហ៍ទៀតណាហើយជាគាត់ថាត្រូវការអន្តះសាជួបស្នែហាហើយឬក៏គេហៅថាមានស្នែរោលរៀលពុះបញ្ជ្រោលអន្តះសាចង់ជួបណាបាទអញ្ចឹងនៅវេលាថ្ងៃស្អែកហ្នឹងហើយគាត់ផែជាត្រូវចេញដំណើរទៅឆ្ងាយណាផែជាគាត់ចេញដំណើរដើរលេងភិកនិចអីជាមួយគូស្នេហ៍អីអញ្ចឹងទៅអញ្ចឹងឯងបានជាគាត់ពុះបញ្ជ្រោលណាឬក៏រ៉ូមែនទិកជាមួយគ្នានៅភ្លើងពណ៌ក្នុងរមណីយដ្ឋានអីអញ្ចឹងណាបាទខ្ញុំឧទាហរណ៍ទេនិយាយលេងចេះថាបែកបែកឆ្ងាយសូមអធិស្ឋានបាទអញ្ចឹងជួបខាលហើយជួបនឹងថោះណាថោះគឺថ្ងៃថោះបាទអញ្ចឹងខាលជួបថោះគឺជួបនឹងដៃគូរកស៊ីបាទដៃគូរកស៊ីជួយគ្នាសាមគ្គីគ្នាក្នុងការរកស៊ីនោះរកស៊ីមានបានណាបាទអញ្ចឹងថ្ងៃស្អែកហ្នឹងខាលក៏រកស៊ីមានបានដែរបាទពាក់ព័ន្ធទៅលើការរកស៊ីក៏ប្រឹងរកស៊ីដែរណាឆ្នាំខាលមកសូមអធិស្ឋានបាទហើយក៏គេថាឆុងផាហៈឆុងនឹងសត្វគេថាសត្វធ្វើដំណើរណាឆុងជាមួយខែបាទអញ្ចឹងខែនេះមិនសូវល្អទេសម្រាប់ឆ្នាំខាលគឺគាត់ធ្វើដំណើរឆ្ងាយអត់បានទេណាបាទអញ្ចឹងទៅជួបស្នេហាអញ្ចឹងកុំទៅឆ្ងាយណាបាទកុំទៅឆ្ងាយឬក៏បើសិនជាទៅឆ្ងាយអាហ្នឹងឲ្យគេបើកបរទៅណាជួយរកគេឲ្យបើកបរឬក៏មានមិត្តភក្តិអីហ្នឹងឬក៏ឲ្យគូស្នេហ៍ខ្លួនឯងហ្នឹងបើកបរទៅណាកុំឲ្យខ្លួនឯងបើកបរពីព្រោះកាលណាខ្លួនឯងបើកបរគឺជួនកាលវាមានស្នេហ៍ពុះកញ្ជ្រោលអីចឹងទៅតាមឡានតាមអីហ្នឹងវានាំឲ្យមានគ្រោះថ្នាក់ណាសូមអធិស្ឋានពាក្យនេះដោយសារខ្ញុំគ្រាន់តែជាដំបូងមានដាស់តឿនទេណាបាទអញ្ចឹងឲ្យប្រយ័ត្នមែនទែននៅវេលាថ្ងៃស្អែកឆ្នាំខាលហើយក៏ឆុង6ដែរបាទក៏មានឆុង6ដែរណាខាលឆុង6គឺឆុងខាលឆុងជាមួយវកគឺត្រូវខែវកនឹងឯងបាទឆុង6ហ្នឹងគឺការរឿងរកម្មរកោឲ្យទូយ៉ាងណាកុំឲ្យមានរឿងក្តីក្រាមជាមួយគូស្នេហ៍ណាបាទលោកលើជាមួយគ្នាទៅកុំឲ្យបង្ករឿងរាវអីណាកុំឲ្យបង្កផលលំមោះជាមួយគ្នាឬក៏ខាងក្រៅអីហ្នឹងក៏ជាវៀងតមាត់តមសម្ដីណាបាទកុំឲ្យមានរឿងរាវផ្សេងផ្សេងកើតមានឡើងពីព្រោះថ្ងៃស្អែកហ្នឹងជាថ្ងៃសៅរ៍ហើយជាថ្ងៃល្អដែលយើងគេហៅថាចេញដំណើរទៅភិកនិចទៅកន្លែងកំសាន្តទីរមណីយដ្ឋានផ្សេងផ្សេងណាបាទយើងរីករាយអញ្ចឹងហើយកុំឲ្យមានរឿងរាវកើតឡើងណាតមាត់តមសម្ដីបាទអញ្ចឹងចូលឆ្នាំថោះឆ្នាំថោះនៅវេលាថ្ងៃស្អែកហ្នឹងអត់មានរឿងអីកើតឡើងទេធម្មតាណាបាទអញ្ចឹងនៅក្នុងតួឆ្នាំអត់មានរឿងអីកើតឡើងទេធម្មតាប្រហែលជាមិនពុះកញ្ជ្រោលទៅនឹងរឿងស្នេហាអីទេតាមមើលឆ្នាំថោះបាទប៉ុន្តែបើសិនជាគិតទៅលើធាតុវិញនោះល្អខ្ញុំអានជូនធាតុ2យកណាបាទធាតុ2ដែលមានផ្កាយច្រើនជាងគេកាយទី1គឺដីបោកអញ្ចឹងឆ្នាំថោះដែលមានធាតុដីបោកហ្នឹងមានផ្កាយសំណាងចោចូលមក2ណាផ្កាយចោចូលមក2គ្រាប់ផ្កាយសំណាងបាទអញ្ចឹងត្រូវនឹងធាតុ direct well
បាទត្រូវនឹងធៀបអំណាចណាបាទអូពឹកប៉ះប៉ះពាល់ទៅនឹងគូស្នេហ៍អញ្ចឹងថ្ងៃស្អែកនេះឆ្នាំថោះនឹងនាំរង្វាន់ផ្សេងផ្សេងទៅដល់គូស្នេហ៍ណានឹងត្រៀមរង្វាន់រង្វាន់ហ្នឹងគឺជាលុយកាក់បាទត្រៀមលុយកាក់នឹងផ្ដល់ទៅឲ្យគូស្នេហ៍ឲ្យនៅវេលាថ្ងៃស្អែកហ្នឹងណាបាទហើយមានផ្កាយសំណាងពីរចោលចូលមកប្រហែលតែផ្កាយសំណាងហ្នឹងវាជួយទៅដល់ថោះដែលមានធាតុដីបូកហ្នឹងបែបណាបាទប៉ុន្តែតាមរាសីគឺបានត្រៀមកាដូត្រៀមកាដូជូនគូស្នេហ៍ណាកាដូជាលុយកាក់បច្ចុប្បន្នបើកប្រាក់ខែថ្មីថ្មីឲ្យតាមមើលបាទបើសិនជាថោះមានធាតុដីដកអញ្ចឹងដីដកមានផ្កាយសំណាង2ហើយក៏មានផ្កាយប្រាជ្ញា2ដែរណាអូច្រើនជាងគេបាទដីដកមានផ្កាយសំណាង2ហើយក៏មានផ្កាយប៉ះចំធាតអំណាចដូចគ្នាបាទអញ្ចឹងផែជាមានគេហៅថាមានទ្រព្យធនមិនមែនលុយកាក់ទេណាមានទ្រព្យធនផ្សេងផ្សេងអាចទាញមកពីអាចយកមកជាពាក់ព័ន្ធទៅនឹងការងារអញ្ចឹងប៉ុន្តែបានផ្ដល់ទៅឲ្យគូក្រងណានឹងត្រៀមសម្រាប់គូក្រងនៅធនធានផ្សេងផ្សេងហ្នឹងគឺប៉ះចំធាតអំណាចបាទនេះគឺសម្រាប់ឆ្នាំថោះនៅវេលាថ្ងៃសៅរ៍ចូលដល់ឆ្នាំរោងនៅថ្ងៃសៅរ៍ហ្នឹងត្រូវនៅថ្ងៃថោះភ្លើងដកបាទគឺឆុងដាក់ទោសខ្លួនឯងនេះគឺឆុងឆ្នាំទេណាបាទឆុងឆ្នាំមិនទូខែទូថ្ងៃគឺអត់មានរឿងអីកើតឡើងទេអញ្ចឹងឆុងដាក់ទោសខ្លួនឯងហ្នឹងឬក៏គេហៅថាឆុងពិន័យខ្លួនឯងហ្នឹងប្រើពាក្យសាមញ្ញទៅគឺឆុងដាក់ទោសខ្លួនឯងហើយវាល្អស្ដាប់ជាងណាបាទវាពិរោះស្ដាប់ជាងបាទគឺមានរឿងអីផ្សេងផ្សេងហ្នឹងតែងតែទម្លាក់កំហុសមកលើខ្លួនឯងឬក៏មានរឿងកើតឡើងផ្សេងផ្សេងរឿងគេរឿងអ្នកដតីហ្នឹងក៏យកខ្លួនទៅហៅថាពាក់ព័ន្ធជាមួយរឿងគេទៅសម្របសម្រួលឬក៏ក្នុងន័យជួយគេប៉ុន្តែក៏បានទុកតន់ត្រឡប់មកវិញណាបាទអញ្ចឹងឲ្យប្រយ័ត្នចំណុចហ្នឹងដែរសម្រាប់ឆ្នាំរោងបាទសម្រាប់ឆ្នាំរោងប្រយ័ត្នចំណុចហ្នឹងដែរណាបាទហើយមកសាញ់បាទចូលដល់ឆ្នាំម្សាញ់បាទឆ្នាំម្សាញ់វាផ្កាយច្រើនជាងគេបាទផ្កាយឯកាចោលចូលមកដែរអាត្បូងខ្ញុំនិយាយពីផ្កាយឯកាចឹងណាបាទឆ្នាំម្សាញ់ហ្នឹងនៅថ្ងៃស្អែកថ្ងៃសៅរ៍មានរឿងឯកាកើតឡើងហើយប្រហែលជាមិនចេញទៅក្រៅទេណាឆ្នាំរោងឯកាហ្នឹងវាជាពាក់ព័ន្ធទៅលើរឿងរាវច្រើនហើយប្រហែលជាពាក់ព័ន្ធទៅលើគេហៅថាជាប់បណ្ដាសាដីនេះមួយបាទជាប់បណ្ដាសាដីហ្នឹងមួយបណ្ដាសាដីហ្នឹងគឺគេហៅថាមានពាក់ព័ន្ធទៅនឹងសុខភាពបាទសុខភាពខ្លួនឯងប្រហែលជាមិនប្រក្រតីទេណាអញ្ចឹងបានជាពិបាកនឹងការចេញទៅក្រៅបាទហើយក៏វាជួនកាលវាតូចចិត្តតូចថ្លើមខ្លួនឯងថាវាឈឺច្រើនពេកចេញក្រៅរឿងគេអត់បានណាបាទហ្នឹងឯងគឺឆ្នាំរោងហើយមួយទៀតគឺមានថ្ងៃស្អែកហ្នឹងគឺឆុងធ្វើដំណើរដែរអញ្ចឹងហើយបែរចេញក្រៅវាមិនកើតឆុងធ្វើដំណើរបាទឆុងធ្វើដំណើរហ្នឹងគឺយើងចេញក្រៅគឺពិបាកអញ្ចឹងឲ្យមើលយានយន្តឲ្យបានស្រួលបួលផងណាមុននឹងចាក់ចេញ
បាទឬក៏វាអាចរកម្មរកោសតាមផ្លូវអីចឹងទៅវាមានរឿងរកម្មរកោសណាបាទឲ្យប្រយ័ត្នប្រយែងយើងប្រយ័ត្នទៅគឺវាមិនអីទេបាទប្រយ័ត្នទៅមិនអីទេណាបាទហើយមួយទៀតក៏មានឆុង3ដែររឿងច្រើនជាងគេឆ្នាំរោងណាឆុង3គឺឆុងបែកបាក់ផ្លាស់ប្ដូរវាមាន3ចំណុចដូចខ្ញុំជម្រាបមុនអញ្ចឹងណាអាពាក់ព័ន្ធទៅលើបាត់បង់ញាតសន្តានឬក៏មនុស្សជាទីស្រឡាញ់នឹងអាចឃ្លាតឆ្ងាយអញ្ចឹងណាហើយនឹងឯងក៏វាធ្វើឲ្យរោងនឹងវាស្ថិតក្នុងភាពឯកាដែរបាទទី2គឺពាក់ព័ន្ធទៅលើការងារបាត់បង់ការងារហើយទី3គឺពាក់ព័ន្ធទៅលើទ្រព្យធនទ្រព្យសម្បត្តិផ្សេងផ្សេងណាអាចនឹងបាត់បង់បែកបាក់អីចឹងទៅបាទចំណុចមួយទៀតម្សាញ់មានគ្រោះដោយចៃដន្យណាសម្រាប់ថ្ងៃសម្រាប់ថ្ងៃស្អែកហ្នឹងខ្ញុំមើលមកគ្រោះចៃដន្យគឺពាក់ព័ន្ធនឹងវកណាគឺខែបាទនៅក្នុងខែហ្នឹងអញ្ចឹងបានថ្ងៃហ្នឹងឯងវាចេះតាឯកាណាដែលសំមានរឿងរ៉ាវហ្នឹងវាច្រើនពេកណាសម្រាប់ឆ្នាំម្សាញ់ណាបាទអញ្ចឹងតួយ៉ាងណាក៏មានគេហៅថាហៈដែរណាហៈដៃគូរកស៊ីអញ្ចឹងបើសិនជាបានដៃគូរកស៊ីជួបរកស៊ីជាមួយគ្នាគឺប្រឹងប្រែងរកស៊ីបានបើមិនអញ្ចឹងទេអ្នកដែលរកស៊ីហ្នឹងគឺនៅផ្សារសុខចិត្តនៅផ្សារណាអត់ដើរចេញក្រៅទេបាទសុខចិត្តនៅផ្សារហើយលក់ដូរបានលុយបានលៀបច្រើនណាសម្រាប់ថ្ងៃស្អែកហ្នឹងបាទហើយមួយទៀតគេហៅថាហៈប្រែធាតបានធាតទឹកណារោងនឹងវោកជួបគ្នាគឺរោងជួបជាមួយតួខែវោកណាបាទជួបគ្នាអញ្ចឹងហៈបានប្រែធាតហ្នឹងគឺឆ្លាតពីងវ័យរៀនមកពូកែឆាប់ចេះឆាប់ចាំណាបាទអញ្ចឹងចូលទៅឆ្នាំមួយទៀតមុំីសម្រាប់ថ្ងៃស្អែកនឹងគឺអត់មានតែផ្កាយល្អសោះមើលផ្កាយសិនគឺផ្កាយស្នែរលរៀលអាយ៉ាប៉ះជួបផ្កាយស្នែរលរៀលហើយមានផ្កាយស្នែមួយទៀតហើយមានផ្កាយឯកាមួយទៀតអាយ៉ាសម្បូរទៅដោយស្នេហាណាថាជាពាក់ព័ន្ធរឿងស្នេហាច្រើនហើយស្នេហាពុះកញ្ជ្រោលស្នេហាហើយនឹងផ្កាយឯកាអញ្ចឹងគឺមានរឿងរកម្មរកោសនឹងរឿងស្នេហាខ្លាំងហើយណាបាទអាចជួបស្នេហ៍ត្រីកោនអីអញ្ចឹងទៅអាហ្នឹងក៏ថាបានដែរឬក៏សង្សារមានគូថ្មីឬក៏បែកចិត្តឬក៏ត្រៀមចាក់ឆ្ងាយអីអញ្ចឹងណាបាទនឹងឯងផ្កាយទាំង3ជួបគ្នាគឺពាក់ព័ន្ធទៅនឹងរឿងស្នេហាមិនល្អបាទស្នេហាមិនល្អហើយក៏ខ្លួនឯងនឹងឯងក៏វាហាមានចិត្តបែកបាក់តរោស្នេហ៍ថ្មីដែរណាចឹងឲ្យប្រយ័ត្នចំណុចហ្នឹងបាទចឹងព្យាយាមឆ្លងឲ្យផុតថ្ងៃស្អែកហ្នឹងទៅថ្ងៃសៅរ៍ហ្នឹងនឹងមានរឿងថ្មីកើតឡើងហើយបាទប៉ុន្តែអានេះមើលវាប៉ះតួខែឬក៏តួឆ្នាំអីអាហ្នឹងក៏វានៅជាប់ដែរណាបាទហើយមួយទៀតគឺមានគ្រោះដោយចៃដន្យណាឆ្នាំមុំីគ្រោះដោយចៃដន្យគឺគ្រោះឆ្នាំត្រូវនឹងឆ្នាំរោងអញ្ចឹងអាមួយឆ្នាំពេញនឹងឯងគឺប្រយ័ត្នក្នុងការប្រយ័ត្នដែលមានគ្រោះដោយចៃដន្យណាបើសិនយើងប្រយ័ត្នព្យាយាមប្រយ័ត្នទៅมันមានអីទេបាទលើកលែងតែយើងវាហៃអីហ្នឹងมันប្រយ័ត្ននោះនឹងមានរឿងមានគ្រោះកើតឡើងហើយណាគ្រោះវាធំវាតូចហ្នឹងក៏អាស្រ័យទៅលើការជួបរបស់យើងដែរបាទអញ្ចឹងចូលឆ្នាំមុំែអត់មានរឿងអីកើតឡើងទេអញ្ចឹងខ្ញុំមើលទៅលើធាតុមួយ
បាទមកមែមានផ្កាយមានផ្កាយឯកាចោចូលមកណាបាទផ្កាយឯកាអញ្ចឹងមកមែជួបនឹងរឿងឯកាហើយហើយរឿងឯកាហ្នឹងគឺវាអាចនឹងកើតឡើងជាមួយថោះណាជួបថោះហើយជួបថោះគឺហាក់ប្រែធាតបានទៅជាធាតឈើបាទបានទៅជាធាតឈើបើជួបគូស្នេហ៍គឺនឹងទទួលបានធាតឈើហើយធាតឈើគឺរឹងមាំណារឹងមាំមានចិត្តតស៊ូអំណត់ស្មោះត្រង់មានសីលធម៌និងការចងចាំបានល្អបាទចិត្តត្រជាក់ទន់ភ្លន់គោលការណ៍ច្បាស់លាស់បាទគ្រាន់តែជួបនឹងកាយមួយគឺកាយឯកាប៉ុន្តែដល់ពេលទាំងពីរហ្នឹងជួបគ្នាមកជាមួយគ្នាគឺមានន័យថាគាត់ជាមនុស្សដែលនឹងធឹងបាទមុំែនឹងឯងជាមនុស្សដែលនឹងធឹងហើយគិតមកចាត់ទៅលើរឿងអ្វីមួយច្បាស់លាស់ណាប៉ុន្តែការគិតរបស់គាត់ហ្នឹងគឺវាគិតដោយទៅលើឧបសគ្គច្រើនបាទទៅលើឧបសគ្គច្រើនលើការរាំងស្ទះហ្នឹងវាមានច្រើនណាប៉ុន្តែក៏វាលើនៅលើផ្នែកគំនិតទេវាមិននៅលើរាងកាយទេណាបាទនៅលើផ្នែកគំនិតទេអញ្ចឹងចូលឆ្នាំវកឆ្នាំបកនៅក្នុងថ្ងៃសៅរ៍ហ្នឹងត្រូវនឹងថ្ងៃថោះភ្លើងដកណាថ្ងៃសៅរ៍ហ្នឹងបាទអត់មានរឿងអីកើតឡើងទេប៉ុន្តែខ្ញុំមើលធាតមួយណាខ្ញុំមើលធាតពីរគឺធាតដែលជោគលៀបគឺធាតប៉ះចំធាតដីបាទប៉ះចំធាតដីអញ្ចឹងមានផ្កាយមួយចោចូលមកគឺផ្កាយសំណាងបាទគឺផ្កាយសំណាងអញ្ចឹងនៅបើសិនជាកូនក្មួយកូនចៅកើតឆ្នាំវកហើយប៉ះធាតដីបោកណាប៉ះធាតដីបោកនោះប្រសិនបើនៅលីវនឹងជួបគូក្រងហើយបាទនឹងរកឃើញគូក្រងណាបាទពីព្រោះថ្ងៃស្អែកហ្នឹងគឺមានលុយមានកាក់មានអំណាចហើយបង្ហាញអំណាចទៅគូក្រងមានន័យថាគូក្រងនឹងឯងគឺមានមុនស្នេហ៍មកលើយើងហើយណាបាទហើយធាតដីដកគឺមានផ្កាយសំណាងមួយចោចូលមកហើយក៏មានផ្កាយប្រាជ្ញាដែរបាទមានផ្កាយប្រាជ្ញាប្រើប្រាជ្ញាប្រើចំណេះដឹងរបស់ខ្លួនឯងនឹងឯងទៅរកធនធានបាទដើម្បីផ្គប់ចិត្តគូក្រងបាទរកធនធានដើម្បីផ្គប់ចិត្តគូក្រងអាហ្នឹងនៅវេលាថ្ងៃស្អែកហ្នឹងណាផែជាខ្ចីឡានខ្ចីអីគេជូនគូក្រងដើរលេងហើយនេះគឺសម្រាប់អ្នកដែលនៅលីវណាបាទអាហ្នឹងគ្រាន់តែជាឧទាហរណ៍ទេបាទឆ្នាំរកាឆ្នាំរកាសម្រាប់ថ្ងៃស្អែកហ្នឹងគឺមានហាក់ណាហាក់ស្រឡាញ់បាទជួបជាមួយដៃគូរកស៊ីអញ្ចឹងរកាគឺជាមនុស្សដែលរកស៊ីបាទមានសម្រស់ស្រស់ស្អាតហើយក៏រកស៊ីដែរណាយកសម្រស់ខ្លួនឯងនឹងឯងទៅតាក់ទាញបាទនេះឆ្នាំរកាហើយក៏ឆុង6ដែរឆុង6ឆុងថ្ងៃគឺឆុងជាមួយថោះបាទអញ្ចឹងនៅថ្ងៃស្អែកហ្នឹងក៏មានរឿងរកម្មរកោសដែរណាបាទរកាប្រយ័ត្នមានរឿងរកម្មរកោសពីព្រោះថាកាលណាឆុងអញ្ចឹងគឺវាពាក់ព័ន្ធទៅនឹងរាសីរបស់យើងធ្លាក់ចុះហើយរាសីมันល្អទេសម្រាប់ថ្ងៃស្អែកហ្នឹងប៉ុន្តែវាមិនមានរឿងធំអីទេគ្រាន់តែមានរឿងរកម្មរកោសតូចតាចហ្នឹងវាច្រើនដល់ពេលវាច្រើនពេកទៅវាធ្វើឲ្យយើងលវិញមុខហ្នឹងហើយបាទរឿងរកម្មរកោសប្រដងផ្ដាល់អីហ្នឹងណាអាហ្នឹងសម្រាប់ឆ្នាំរកាអញ្ចឹងឲ្យប្រយ័ត្នការរឿងហ្នឹងឡើងបាទឆ្នាំចនៅវេលាថ្ងៃស្អែកហ្នឹងអូមានហាក់មួយណា
មានផ្កាយ2ចោចូលមកផ្កាយស្នែរលរៀលហើយនឹងផ្កាយស្នែយ៉ាបាទឆ្នាំចោថ្ងៃស្អែកហ្នឹងគឺពោពេញទៅដោយស្នេហាហើយណាបាទគឺមានស្នេហាមានគេស្រឡាញ់ច្រើនហើយគេមានគេប្រមូលចេញក្រៅដើរលេងអីច្រើនណានៅវេលាថ្ងៃស្អែកហ្នឹងបាទអញ្ចឹងមានហាក់មួយទៀតស្រឡាញ់មួយទៀតប្រែហាក់ប្រែធៀតគឺបានទៅជាធៀតភ្លើងណាអញ្ចឹងចោចោមានធៀតភ្លើងថ្មីមួយទៀតណាបាទមានភ្លេតធៀតភ្លើងថ្មីមួយទៀតចោចូលមកនៅវេលាថ្ងៃស្អែកហ្នឹងគឺធៀតភ្លើងហ្នឹងឯងគឺមានភាពស្រស់ស្អាតចូលចិត្តសប្បាយអាយ៉ាថ្ងៃសៅផងផែជាចង់ដើរលេងសប្បាយហើយចោហ្នឹងណាបាទចង់លេចធ្លោនឹងមានគេឈ្មោះមានភាពកក់ក្ដៅក្នុងចិត្តបាទវ័យឆ្លាតជួយយកអាសានិងព្រមប្រដៅអ្នកដតីណាបាទនេះសម្រាប់ថ្ងៃស្អែកឬក៏ផែជាចេញទៅក្រៅដើម្បីបង្រៀនគួរអីក្រៅម៉ោងអីផ្សេងផ្សេងហើយណាបង្រៀនចុងសប្ដាហ៍អានេះសម្រាប់ឆ្នាំចហើយក៏មានឆុងចជួបនឹងឆុង6ណាឆុងឆ្នាំគឺឆុងជាមួយរោងឆ្នាំហ្នឹងគឺឆ្នាំរោងអញ្ចឹងចមានរឿងរកម្មរកុសពេញមួយឆ្នាំហើយវាមិនមែនរឿងអីធ្ងន់ធ្ងរទេបាទហើយចាប់ពីមានន័យថាចាប់ពីខែហ្នឹងទៅវាមិនមែនរឿងអីធ្ងន់ធ្ងរទេណាចហ្នឹងវាហាក់ដូចជារួចខ្លួនមកវាហើយបន្ទាប់ពីឆុងខ្លាំងខ្លាមកចាប់ពីដើមឆ្នាំមកណាហើយឥឡូវហ្នឹងបានធូរហើយបានធូរ3 4ខែចាប់ពីហ្នឹងទៅគឺបានធូរ3 4ខែណាបាទមើលមកដល់1 2 3បាទផាច់ខ្ញុំរាប់អត់ច្បាស់ទេដោយសារលវលពេកអញ្ចឹងបានធូរផាច់ជា3ខែណាបើសិនជាខុសសារជាស្រ័យផងបាទអញ្ចឹងចហ្នឹងគឺចាប់ដើមរួចខ្លួនហើយបាទនៅចុងបន្តិចទៀតទេបាទហើយក៏មានរឿងគ្រោះចៃដន្យដែរណាអញ្ចឹងគ្រោះចៃដន្យហ្នឹងគឺគ្រោះខែអញ្ចឹងនៅក្នុងខែហ្នឹងគឺខែវកនៅឡើយណាខែវកអញ្ចឹងនៅជាប់មានគ្រោះបាទចប់ពីខែវកទៅបានចោនឹងឯងផុតមែនតើហើយណាបាទផុតបានធូរបាទបានធូរមកកម្រិតវាអាចទទួលបាន 70% 80% ហើយបាទអញ្ចឹងហើយចោហាក់ដូចជាធូរស្រាលចាប់ដើមធូរស្រាលចូលឆ្នាំកុលសម្រាប់ថ្ងៃស្អែកនឹងត្រូវនឹងថ្ងៃសៅរ៍ថ្ងៃថោះណាថ្ងៃថោះភ្លើងដកបាទជួបហាក់ប្រែធៀតបាទកុលជួបហាក់ប្រែធៀតណាបាទបានធៀតឈើអញ្ចឹងកុលទទួលបានធៀតឈើមួយមកធៀតឈើហ្នឹងឯងគឺមានចិត្តតស៊ូអំណត់ស្មោះត្រង់មានសិលធម៌នឹងការចងចាំបានល្អមានចិត្តត្រជាក់ទន់ភ្លន់គោរពគោលការណ៍ច្បាស់លាស់មានមនោសញ្ចេតនាណាបាទនេះគឺជាធៀបឈើដែលចោចូលមកឆ្នាំរកាឆ្នាំកុលសម្រាប់ថ្ងៃសៅរ៍ស្អែកហ្នឹងណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងចុះហើយខ្ញុំនឹងព្យាយាមទស្សន៍ទាយមើលជូនកូនចៅទាំងអស់ជារៀងរាល់ថ្ងៃណាលើកលែងតែថ្ងៃខ្លះខ្ញុំរវល់អីក៏សូមអធិស្ឋានបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងចុះណាសូមអរគុណសូមជម្រាបលា